សួស្តីពុកម៉ែបងប្អូនអតិថិជនឃ្លាំង D&D ទាំង25ខេត្តក្រុងបាទថ្ងៃនេះមានរថយន្តមួយគ្រឿងទៀតហើយពុកម៉ែបងប្អូនបាទស្តុកថ្មីបាទនេះគឺពណ៌កដោម៉ែអ្នកខ្លះហៅពណ៌ស្លាបក្អែកពុកម៉ែបងប្អូនបាទមួយគ្រឿងនេះដែរគឺ full option ហ្មងoption 5 advance បាទស្លាយកុងទ័រពុកម៉ែបងប្អូនបាទស្លាយកុងទ័របាទចង្គៀងគុជ3បាទថ្មីមែនតើបាទអញ្ចឹងពុកម៉ែបងប្អូនដឹងហើយបាទគឺ plug in គឺយើងយ៉ាន់ហ្នឹងអីហ្នឹងដៃដៃទ្វារអញ្ចឹងពុកម៉ែបងប្អូនបាទបាទ plug in វាមានសាកថ្មបាទពុកម៉ែបងប្អូននេះគឺសាកថ្មបាទថ្មីមែនតើមួយគ្រឿងនេះគឺនៅក្នុងស្តុកផ្ទាល់ហ្មងពុកម៉ែបងប្អូនចាប់អារម្មណ៍អាចមើលនៅឃ្លាំងផ្ទាល់បានបាទអញ្ចឹងបញ្ជាក់ពុកម៉ែបងប្អូនបាទដូចនិយាយដែរដែរអញ្ចឹងគឺ plug in វាគុណភាពក្នុងការជិះការប្រើប្រាស់ប្រចាំថ្ងៃគឺល្អមែនតើបាទ recommend ពុកម៉ែបងប្អូនឲ្យជិះពួក plug in នេះច្រើនបាទដោយសារវាល្អវាហាប់គ្រឿងក្រោមវាណែនបាទពុកម៉ែបងប្អូនគាត់អ្នកធ្វើការអីជិះត្រឹម10គីឡូឬ20គីឡូអីគឺចំណេញមែនតើបាទ យើងនៅប្រភេទពួក plug in នេះគឺចំណេញដោយសារយើងសាកថ្មយើងអាចជិះបានក្នុងចន្លោះ18ទៅ19គីឡូឬក៏20គីឡូបាទវាតាមឡានហ្នឹងប្រហែលបងបាទហើយមួយគ្រឿងនេះដែរគឺធានាជូនពុកម៉ែបងប្អូនបាទឡានកលីឡានប្រើតាមផ្ទះមកពុកម៉ែបងប្អូនបាទបាទចៃចងធានាឲ្យអត់ឆេះទេឡានគឺថ្មីមែនទែនបាទចៃចងបាទថ្មីហ៎បងប្អូនអើយឡានកលីពុកម៉ែបងប្អូនដឹងហើយខាងឃ្លាំងខ្ញុំគឺខ្ញុំលក់តឡានកលីឡានប្រើតាមផ្ទះបាទខ្ចីខ្ចី តោះតែបាក់ខ្ចីខ្ចីបានយើងយកមកបាទថ្មីមែនតើគ្រឿងនេះស្អាតពុកម៉ែបងប្អូនចឹងបញ្ជាក់ពុកម៉ែបងប្អូនម្ដងទៀតនេះគឺ012 option 5បាទ advance ស្លាយកុងទ័រអេក្រង់ធំពុកស្បែកកៅអីចុចបាទមានទាំងអស់បាទនេះកៅអីចុចពុកស្បែកពុកម៉ែបងប្អូនបាទពុកស្បែកដៃចកោស្បែកអេក្រង់ធំមានស្លាយកុងទ័របាទមួយសែតអស់ហើយមួយគ្រឿងនេះ ចឹង recommend មែនតើពុកម៉ែបងប្អូនដែលពេញនិយមពណ៌កដៅម៉េះឬក៏ហៅថាស្លាបក្អែកបាទគ្រឿងនេះអាចមកមើលនៅឃ្លាំងផ្ទាល់បានបាទថ្មីថ្មីមែនតើធានាជូនអរគុណច្រើនពុកម៉ែបងប្អូនបាទ។